អូបូនមើលសកម្មភាពយើងធ្វើកម្មពីបញ្ញើស្អែកណាងៃមើលយើងធ្វើពីបញ្ញើស្អែកនឹងការប្រឹកគ្រឿងធ្វើពីម៉ូទ័រដៃយើងអត់មានធ្វើដល់ម៉ាស៊ីនផ្ទាល់ទេធ្វើដៃហើយមានការធ្វើមានការមកចាត់មែនតើនេះគឺបញ្ញើស្អែកដើមក្លំច័ន្ទណាក្លំច័ន្ទអីញ៉ាំខែផ្សេងៗទៀតមានក្រងមានកាញ់មានជា3ហើយមើលលមូលអញ្ចឹងហ្មងគេធ្វើមិនមែនធ្វើមិនទៅណាធ្វើបើការលុញនឹងកបាក់ខាត់នេះជាងទៅមកស្វ័យហើយអត់ទៅទេនេះដល់ជាងអីជាងមីណុយអាណាជាងធ្វើហើយឯនោះតាមសញ្ញាស្អែកតាមក្លឹមច័ន្ទខំខំញ៉ឹងគឺយើងធ្វើខំខំកាប់ពីប្រទេសនោះមកញ៉ឹងគឺខំខំហ่ะសញ្ញាស្អែកនេះពួកកាប់តាមបៃភ្នំយើងអត់មានសញ្ញាស្អែក108មុខដូចគេទេគឺគេច្រើនថាសញ្ញាស្អែកគេ108មុខគេអួតអញ្ចឹងផលិតកម្មអេសវារៈមានសញ្ញាស្អែកត្រឹមតែ50-60មុខតែខ្លាំងសញ្ញាស្អែកជាច្រើនគឺទៅខ្លាំងអូទៀតនោះធ្វើឡើងបែកនេះអើបាទលុយនេះយើងធ្វើថាខាងជាប់ហើយហើយយើងមានការធ្វើមានការមកចាប់បងប្អូនអាចចំណងបានបាទបងប្អូនអាចនៅ YouTube កំងតាម YouTube ក៏បានដែរនេះគឺគេហៅថាខ្សែខ្សែអង្កាំអេសវរៈនេះកាន់តែជះហើយយើងមានបច្ចុះថាក្នុងហ្នឹងអានេះបោះខ្ញុំផ្ទាល់ដែលគ្រូគាត់នេះឲ្យវាប្រាក់ទៅស្អាតមកអញ្ចឹងថ្ងៃនេះគ្រាន់តែមានការបង្ហាញពីការធ្វើអង្កាំនិងកលែផលិតកម្មរបស់អេសវរៈនេះបងប្អូនឃើញទេទីថាឈើទៅអានេះគឺវាបញ្ញាស្អែកទៅតែបញ្ញាស្អែកណាបងប្អូនណាគឺធំធំណាដើមក្លឹមច័ន្ទបញ្ញាស្អែកនៅដើមក្លឹមច័ន្ទអញ្ចឹងអរគុណបងប្អូនជួយ Subscribe ឲ្យម្នាក់មួយ